រៀនបាន3ថ្ងៃហ្នឹងមានអារម្មណ៍ថាមានភាពកក់ក្ដៅនិយាយទៅគឺអ្នកគ្រូធំគាត់ផ្ដល់ចំណេះដែលគាត់ធ្លាប់ឆ្លងកាត់ផ្ដល់ឲ្យពួកខ្ញុំខ្ញុំមានអារម្មណ៍ថាសប្បាយមែនទែនហើយមានអារម្មណ៍ថារំភើប 3ថ្ងៃវាសម្រាប់ខ្ញុំវាអត់ច្រើនណាស់វាតិចខ្លាំងតែមានអារម្មណ៍ថាមេរៀនដែលរៀនទាំងអស់នេះវាបើតាមរាប់វិញវាត្រូវការចំណាយពេលរាប់ខែរាប់ឆ្នាំព្រោះខ្ញុំក៏ជាអ្នកធ្លាប់រៀនខាងពណ៌ដែរតែខ្ញុំអត់សូវបានរៀនច្រើនទេតែខ្ញុំមានអារម្មណ៍ថាវាពិបាកតែដល់ពេលខ្ញុំបានមករៀននឹងនេះចំណាយពេលតែ3ថ្ងៃខ្ញុំអាចយល់ពីពណ៌ពីគ្រឹះនៃពណ៌ពីចង់ថាដោះលុកឬក៏ធ្វើអីមួយខ្ញុំយល់ពីពណ៌ច្បាស់ពីសក់ពីអីចឹង ខ្ញុំអត់ចេះអត់យល់ពីការតម្លើងពណ៌សក់និងរបៀបមើលកាតាឡុកតែខ្ញុំមករៀនរយៈពេល3ថ្ងៃហ្នឹងគឺខ្ញុំយល់បានច្រើន សំបីតាមើលកាតាឡុកពណ៌អីហ្នឹងក៏ខ្ញុំអត់ចេះដែរអីក៏ខ្ញុំអត់ចេះដែរដល់ពេលមករៀនអានេះរៀន3ថ្ងៃខ្ញុំចេះមើលហើយចេះលាយពណ៌ហើយបានអ្នកគ្រូផ្ដល់មេរៀនអីឲ្យច្រើនខ្លាំងមែនតើ ហើយពីមុនខ្ញុំក៏ធ្លាប់រៀននៅកន្លែងផ្សេងដែរប៉ុន្តែខ្ញុំអត់យល់អញ្ចឹងខ្ញុំត្រូវរកសាលាណាដែលល្អបញ្យល់មួយមួយច្បាស់ច្បាស់ហើយខ្ញុំបានមករៀននៅសាលានេះគឺអ្នកគ្រូគាត់បង្រៀនបានល្អហើយបញ្យល់យើងឆាប់យល់ហើយមានឯកសារគ្រប់គ្រាន់ឲ្យកូនសិស្សមើល ហើយការសិក្សាមិនមែនចេះតែលំលំឯគាត់ប្រាប់ពីក្បួនខ្នាតអីច្បាស់លាស់ អ្វីដែលខ្ញុំឆ្ងល់ហើយជាប់គាំងពីមុនមកគឺដោះស្រាយពេល3ថ្ងៃនេះបានទាំងអស់ ពួកខ្ញុំបានចំណេះដឹងថែមនឹងទៅរកស៊ីថែមទៀតលោកគ្រូចា៎ គ្រីស្ទីណាបង្កើតចំណេះបង្កើតជំនាញបង្កើតចំណូល។